នេះជាដំណឹងមួយដ៏សែនរន្ធត់សូមចូលរួមសោកស្ដាយផងពេលនេះទើបຮູ້มันមានសង្ឃឹមរស់នោះទេម្ដាយកំពុងជិញ្ងពីមន្តីពេទ្យរុស្ស៊ីទាំងឈឺដើម្បីទៅមន្តីពេទ្យខុនធៈបុផាជួបមុខកូនជាលើកចុងក្រោយនេះគឺជាដំណឹងមួយដ៏គួរឲ្យរន្ធត់ បន្ទាប់ពីលោកផនផាឡាបានបង្ហោះនៅលើគណនី Facebook របស់លោកនៅមុននេះបានតែទីរុះដែលបានជួបគ្រោះថ្នាក់ចរាចរណ៍ជាមួយឪពុកម្តាយរបស់គេពេលនេះมันមានសង្ឃឹមរស់នៅទីហើយលោកក៏បានរៀបចំដឹកម្តាយពីមន្ទីរពេទ្យរុស្ស៊ីដើម្បីទៅមន្ទីរពេទ្យគន្ធបុប្ផាជួបគូនជាលើកចុងក្រោយផងដែរយ៉ាងណាមិញទីរុះនេះមានឈ្មោះថាសុកលេងកើតថ្ងៃទី5ខែតុលាឆ្នាំ2022នេះ own អាយុ2ខែ1ថ្ងៃបណ្ណោះទារុគម្នាក់នេះធ្លាប់បានចូលមន្ទីរពេទ្យសង្គ្រោះបន្ទាន់ម្ដងរួចមកហើយដោយសារតែភៀបក្រីក្រគ្មានធាវីការទិញទឹកដោះគោម្ដាយក៏បំ bau ដោយទឹកដោះគោក្រហមធ្វើឲ្យហើមពោះធ្ងន់ចូលមន្ទីរពេទ្យខុនធៈបុផាក្រោយមានសុខភាពរៀងល្អប្រសើរបន្តិចឪពុកម្ដាយធារុគក៏បានសុំពេទ្យត្រឡប់ទៅផ្ទះវិញ តែជាអកុសលបែកជាមកត្រូវជួបគ្រោះថ្នាក់ចរាចរនៅលើស្ពានជ្រោយចង្វារួចបញ្ជូនទៅសង្គ្រោះបន្ទាន់ម្ដងទៀតតែពេលនេះទារុມັນមានសង្ឃឹមរស់នោះទេពិតជាគួរឲ្យរន្ធត់ចិត្តខ្លាំងណាស់សូមបញ្ជាក់ផងដែរថាពេលកើតហេតុម្ចាស់រថយន្តបានត្រឹមតែសងជំងឺចិត្ត2500ដុល្លារមកកាន់គ្រួសារជនរងគ្រោះតែប៉ុណ្ណោះដើម្បីបញ្ចប់រឿង បន្ទាយមហាជុនជាច្រើនបានជិញមុខធ្វើការជំទាស់និងសំដែងការមិនពេញចិត្តនោះទីចំពោះដំណោះស្រ័យមួយនេះហើយពេលនេះដែរក្រុមទេវីស្ម័គ្រចិត្តរបស់សម្ដេចទេជោក៏កំពុងតែធ្វើការទៅលើរឿងមួយនេះហើយនេះបើតាមការបញ្ជាក់របស់លោកផនផាឡាដោយក្តីអាណិតអាសូរនិងរន្ធត់ចិត្តពលពេច តារាចំរៀងវ៉ាន់ឌីឡាក៏បានចេញជាមតិមួយចំនួនដោយបានលើកឡើងនៅក្នុងបណ្ដាញសង្គម Facebook ផ្លូវការរបស់ខ្លួនថាមិត្តភក្តិខ្ញុំប្រាប់ខ្ញុំមិនអោយខ្វល់ទេខ្លាចបាត់បង់ប្រជាធិបតេយ្យខ្ញុំអត់ខ្វល់ទេខ្ញុំមិនអាច trimethyl ភ្នែកឃើញរឿងដ៏សកស្អាតនិងអយុត្តិធម៌បែបនេះសូមបងប្អូនទាំងអស់គ្នាជួយ Share ចំពោះករណីនេះស្រាវងហើយបើកបေါ်គឺខុសមួយតង់ហើយ ទី2បើកបော်លឿនទី3បើករត់ទី4កោងកាងដាក់អ្នកកសិកម្មចងវ័យអ្នកកសិកម្មទី5សង់ជំនួយចិត្ត2500បញ្ចប់រឿងជាមួយគ្នានោះដែរអ្នកលេងបណ្ដាញសង្គម Facebook មួយរូបទៀតដែលមានឈ្មោះថាសុកជំនោ បានសំណុំពលដល់ក្រុមមេធាវីរបស់សម្តេចតេជោហ៊ុនសែនក្រសួងយុតិធធសូមមេត្តាជួយរោគយុតិធធក្នុងករណីនេះដើម្បីឲ្យជួនបង្កទទួលបានតោះជាកំហិតនិងផ្ដល់សំណងឲ្យបានសមហេតុផលផំបើកបតាំងស្រវឹងបើកលឿនលឹះល្បឿនកំណត់បុកគេឲ្យរងរបួសដោយមានកូនតូចនៅសង្គ្រោះបន្ទាន់បើកបកឲ្យរត់ដោយមានផុសតាំងទាំងអស់ លោកបានបនថែមទៀតថាជីវិតមនុស្សមានដំណ ্লাই ត្រឹមតែ2500នឹងទេទាំងក្មេងតូចដែលមិនទាន់ដឹងអីនេះនៅលោកពូម្នាក់ទៀតមិនទាន់ដឹងថារស់ឬស្លាប់យ៉ាងណាជួនបង្កកយើងហូចណាស់ក៏គួរទទួលខុសត្រូវទាំងស្រុងលើការចៃវាយថ្លៃមន្តីពេទ្យ ការស្នើនៅផ្សេងៗឲ្យចាប់សពគ្រុករហូតទាល់តែពួកគាត់ទាំងបីជាសះស្បើយវិញទៅផ្សំសូមក៏ឲ្យបញ្ចប់ត្រឹម2500ហើយជូនបងកករួចខ្លួន